ខ្ញុំជាបិសាចបុរាណ100ឆ្នាំមកនេះខ្ញុំត្រូវបានជាប់គាំងយ៉ាងឯកោនៅក្នុងទីលានចង្គៀងដ៏ត្រជាក់ដោយមិនអាចឈានជើងចេញបានសូម្បីតែមួយជំហានគ្មានអ្នកណាមើលឃើញខ្ញុំឬខ្ញុំនិយាយនោះទេរហូតដល់ព្រឹកមួយដែលមានពន្លឺព្រះអាទិត្យដ៏ស្រស់ត្រកាលមានអាហារញ៉ាំហើយផ្អែមណាស់ឆ្ងាញ់ជាងស្មៅទៅទៀតឯងចូលចិត្តញ៉ាំផ្លែប៉េះមែនទេឯងអាចមើលឃើញខ្ញុំឯងមិនខ្លាចខ្ញុំទេមិនខ្លាចទេលើកក្រោយខ្ញុំនឹងយកផ្លែប៉េះមកឲ្យអ្នកទៀតតាំងពីពេលនោះមកក្មេងស្រីតូចនោះតែងតែមកជាញឹកញាប់យកអាហារមកឲ្យខ្ញុំក៏បានដឹងថានាងឈ្មោះឈិនយ៉ាងរហូតដល់នាងធំពេញវ័យខ្លាចជាក្រមុំមានអាកប្បកិរិយាសុភាពរំទុំស្អាតជាងបិសាចដែលខ្ញុំធ្លាប់ឃើញទៅទៀតខ្ញុំមិនសូវបានមើលទេថ្ងៃស្អែកខ្ញុំត្រូវរៀបការហើយអ្នកដឹងពីការរៀបការទេរៀបការហើយនឹងមានកូនខ្ញុំស្អប់ក្មេងពួកគេរំខានណាស់អញ្ចឹងពេលក្រោយខ្ញុំយកអាហារមកឲ្យអ្នកខ្ញុំមិននាំពួកគេមករំខានអ្នកទេស្រេចតែឯងទៅឡអញ្ចឹងខ្ញុំទៅសិនហើយទៅចុះខ្ញុំក៏ចេញទៅក្រៅមិនរួចដែរតើចង់ឲ្យខ្ញុំជូនដំណើរឯងយ៉ាងណាទៅមែនហើយប៉ុន្តែនាងបានខុសសន្យាហើយក្អែកដែលហើយឆ្លងកាត់បានងាប់អស់ប៉ុន្មានឆ្នាំទៅហើយឈិនយ៉ាងមិនដែលត្រឡប់មកវិញទៀតទេឈិនយ៉ាងនាងប្រកាសជាមានកូនហើយក៏ភ្លេចខ្ញុំហើយក្មេងពិតជាគួរឲ្យស្អប់ណាស់ខ្លាចអ្វីបាននឹងខ្ញុំធ្វើអ្វីមនុស្សតែងតែត្រូវស្លាប់ជាធម្មតាខ្ញុំនិងប្អូនប្រុសនឹងបញ្ចុះសពអ្នកម្ដាយឲ្យបានត្រឹមត្រូវអ្នកម្ដាយថ្ងៃស្អែកខ្ញុំត្រូវរៀបការហើយអ្នកដឹងពីការរៀបការទេអញ្ចឹងពេលក្រោយខ្ញុំយកអាហារមកឲ្យអ្នកខ្ញុំមិននាំពួកគេមករំខានអ្នកទេឡអញ្ចឹងខ្ញុំទៅសិនហើយទៅមែនហើយឈិនយ៉ាងតើនរណាជាអ្នកធ្វើតើម្ដាយឯងស្លាប់ដោយរបៀបណានិយាយមកម្ដាយឯងអាចមើលឃើញខ្ញុំឯងមើលមិនឃើញខ្ញុំទេក្មេងស្អុយទាំងពីរនាក់ជីករហូតដល់ឆ្នាំក្រោយក៏មិនអាចកប់ម្ដាយឯងបានដែរអ្នកម្ដាយកុំស្លាប់អីបានទេអ្នកម្ដាយ
ខ្ញុំនិងប្អូនប្រុសមិនដាច់ចិត្តពីអ្នកម្ដាយទេឯងមិនខ្លាចខ្ញុំទេមិនខ្លាចទេលើកក្រោយខ្ញុំនឹងយកផ្លែពេជ្រមកឲ្យអ្នកទៀតខ្ញុំក៏មិនចង់ស្លាប់ដែរអញ្ចឹងកុំស្លាប់អីបើនៅតែយំទៀតខ្ញុំនឹងស៊ីឯងទាំងពីរនាក់អ្នកម្ដាយអ្នកម្ដាយមិនទាន់ស្លាប់ទេអ្នកម្ដាយពិតជាមិនទាន់ស្លាប់ទេអ្នកម្ដាយរស់ឡើងវិញហើយម្ដាយមិនស្លាប់ទេប្អូនប្រុសឆាប់ភ្ញាក់ឡើងម្ដាយមិនទាន់ស្លាប់ទេម្ដាយរស់ឡើងវិញហើយប្អូនប្រុសគ្រុនក្តៅហើយអ្នកម្ដាយពួកយើងមិនបានញ៉ាំអីប៉ុន្មានថ្ងៃហើយប្អូនប្រុសចិត្តដាច់ពោះខ្ញុំទៅរកអាហារឲ្យឯងប្អូនប្រុសដើម្បីឈានយ៉ាងខ្ញុំគ្រាន់តែខ្ចីរងចាំខ្ញុំឈានយ៉ាងរាងកាយឯងនេះខ្សោយពេកហើយទើបតែដើរបានប៉ុន្មានជំហានក៏ហត់យ៉ាងនេះទៅហើយប៉ុន្មានឆ្នាំនេះឯងមិនដែលមកតតែសោះតើកំពុងរងទុក្ខមែនទេតើនរណាធ្វើឲ្យឯងធ្លាក់ដល់ថ្នាក់នេះឈានយ៉ាងកុំខ្លាចអីឥឡូវនេះខ្ញុំគឺជារូបឯងឯងរងចាំមើលខ្ញុំសម្លាប់ខ្លាឲ្យឯងមើលចុះគ្រាន់តែនិយាយលេងទេបងខ្លាខ្ញុំមិនសម្លាប់ឯងទេគ្រាន់តែចង់រកឯងឲ្យជួយមួយដៃឯងនាំខ្ញុំទៅរកបងស្រីខ្លាដើម្បីច្របាច់ទឹកដោះបន្តិចបានទេនៅផ្ទះមានក្មេងតូចកំពុងរងចាំផឹកទឹកដោះសង្គ្រោះជីវិតមកហើយខ្លាល្អកូនអាហារមកដល់ហើយអ្នកម្ដាយអ្នកម្ដាយប្អូនប្រុសញាក់ហើយគេចិត្តជាសះស្បើយហើយឯងញ៉ាំនេះទៅអ្នកម្ដាយមិនអាចញ៉ាំទេអាចញ៉ាំបានបងស្រីផឹកទឹកដោះគិតទៅទោះយ៉ាងណាខ្ញុំជំពាក់គុណម្ដាយឯងតោះចុះពីលើភ្នំទៅផ្ទះក្រោយពេលចុះពីលើភ្នំរាងកាយខ្ញុំនឹងឈានយ៉ាងបានច្របាច់បញ្ចូលគ្នាយ៉ាងល្អហាក់ដូចជានាងស្ម័គ្រចិត្តទទួលយកខ្ញុំពីកំណើតមិនបានប៉ុន្មានថ្ងៃផងខ្ញុំក៏ចេះពូកែកូនបំពេឲ្យគេងការងារប្រើកម្លាំងដូចជារែកទឹកពុះអស់គឺគ្មានបញ្ហាទេមានរឿងស្មុគស្មាញតែមួយគត់នោះគឺការធ្វើម្ហូបរូបរាងមិនសូវល្អទេប៉ុន្តែរសជាតិប្រហែលជាឆ្ងាញ់ជាងលើកមុនសាកមើលទៅពួកយើងមិនមែនមានចិត្តណាទេអ្នកម្ដាយកុំខូចចិត្តអីម្ដាយប្រកាសជារបួសហើយទើបមិនចេះធ្វើម្ហូបចាំរបួសជាសះស្បើយនឹងធ្វើម្ហូបឈ្ងុយបានហើយមិនឈ្ងុយក៏មិនអីដែរឲ្យតែអ្នកម្ដាយជាអ្នកធ្វើពួកយើងសុខចិត្តញ៉ាំទាំងអស់រងចាំខ្ញុំសិននរណាគេកុំតន់សន្លប់អីឆាប់ភ្ញាក់ឡើងរត់ធ្វើអីខ្ញុំមករកឯងមានការតើឯងមករកខ្ញុំធ្វើអីឈានយ៉ាងឯងមិនមែនខ្ញុំជាអ្នកសម្លាប់ទេមានគំនុំត្រូវរកម្ចាស់បំណុល
Anh tờ rộp đây anh tờ. Ồ. Mình đang thầm ở đài chín yang slap đôi robib nà tế. Khi ông có trâm tay chi spray mình nè. Ở đây khuôn anh có mình nộp tệ. Than chẳng miên côn tôi mùi cùng nấu tiệp. Anh có mình tốt khi ông đẹp phơ mình đăng mình ban chui anh ấy. Nô na tự đăng thạp ở đây anh chất đắt dạng nì. Vì anh rồi hốt đo slap nu. Vì rồi hốt đo slap. Hai đầu vậy tớ. Khi ông bất chi mình đăng tệ. Tê khi ông mê xùm lên cư hu pê tờ hài. Công toán sần lọc. Bồng riêng khi ông phơ một hộp sần. Trâu vẽ bù vìa. Đậu đóm nâng liếng sầm át krương khổng. Rút các chỉ đông đã trâu không chăng. Công chết tại đã smile trồ. Át đạp sật khla. Cầm lông bà ráng cỏ bàn. Bay cùng đam tràn pê. Tạ tức bần nấy cứ cục tròn hải. Và đã tràn pê viên nâng khai chịp bò. Pê đam bay trâu mơ plương phòng. Thông pê cứ tôi pê con mình bàn đẻ. Khi ông chăm hải. Ông côi cho một. Chin yang ai. Anh nhằm từ. Nhằm chạy hải có tới tam plơ anh cho. Cùng một lông mình lại kia tiệt ấy. Shop ở khiêm một. Dốc tờ ỏi live nâng tròn nha. Khi ông nhằm lên cạt hải. Trơ hải. Anh mình bắt nhằm tỉ. Khi ông nâng shop ỏi anh từng ọ. Chin yang ai. Anh tờ cho. Cruza khi ông bất chi mình ban phơ khó trong buộc anh tỉ. Cứ bật đây anh chỉ nẹo vi. Khi ông bất chi mình đăng mùi hạt tỉ. Anh chẳng có bàn. Khi ông tờ sân hai chin yang ai. Anh pro hai chia bà rõm pi côn mền tế. Minh liêu. Bất chi vô pi anh. Ru sốt tay chia nẹo mà đai đôi khnia. Bà khi ông slap tờ. Hai cất đo côn. Khi ông có pro hai chia bật pnêch mình chật đẻ. Chin yang hạt ấy mình nhầm bẩn tịch so. ọt bên chật mà hộp mền tế. Anh nâng mình mọc rộp khi ông cần đa ở thiệt tiệt tê mền tế. Nhầm. Nhầm cứ ấy tờ. Cứ bẹp ni. Cua ở khai giang nâng phó. Live nâng tròn mình đáy khai khi ông so. Chụp lao nợ ọc khi ông kênh tiệt. Bất chi cua ở khai mền. Khmênh tay tay mình đáy rước ăn khi ông tệ. Cứ bộ kê trong khai. Khi ông nâng phơi chỉ chin yang ở ban ỏ. Chui rú chùm nu anh không chiết mùi ni. Chừng châm côn đồ bỏ anh ở thùng. Rung chăm đó ngay mùi ai chụp anh mà đóng tiệt. Khi ông mình tơi chỉ mùi anh tệ. Cứ anh chỉ nẹ xâm lập mà đáy khi ông. Anh chi mình nu ạc rọ. Khi ông mình tơi chỉ mùi anh tệ. Nẹ mà đài. Nẹ mà đài công trở lọc một vinh. Công một A. Kế nâng vi nẹ mà đài tiệt hải. Mà đài slap bắt tờ hải. Vi A tiệt. Mà đài mình tôn slap tệ. Mình nhìn dây tràn chỉ mùi côn khmênh anh tăng pi nẹ tiệt tệ. Trơ mà cha bồng nô tam tia rồi hột đo ọc lời đà hải. Chừng châm anh thông phần này. Đo pê đại anh trơ xong côn anh hải. Nẹ mà đài. Nẹ mà đài. Chộp liềm. Nơi hiên tiệt. Nẹ mà đài. Chin yang. Niềng. Niềng mình tôn slap tệ. Nẹ mà đài. Úc trở lọc một vinh hải. Quát trong chạp bụi dường. Nhôm slap rư mình tôn slap. Anh mình đăng tế. Niềng công châu một chất ở sọ nà. Niềng slap hải. Nhôm ban khơi sọc niềng tọp này. Và có chi mình khó tệ. Khai chỉ khmoi tờ hải. Niềng nâu mình tôn ở chất tiết. Khmienប្រយោជន៍ទេ គឺនាងជាអ្នករកវាដោយខ្លួនឯង ខ្ញុំរកវាដោយខ្លួនឯងឬ មិនខុសទេ ត្រឹមតែទៅគេងជាមួយលោកម្ចាស់ម៉ាប៉ុន្មានយប់សោះ ក៏អាចលុបបំណុលខ្ញុំបានអស់ទៅហើយ តែនាងមិនព្រម ហើយក៏មិនអោយ live ទៅជាមួយខ្ញុំទៀត នេះនាងមានចិត្តណាចង់បង្ខំខ្ញុំឲ្យស្លាប់តើ ដូច្នេះហើយទើបឯងវាឈីនយ៉ាងរហូតដល់ស្លាប់ ឈីនយ៉ាង មែន រឿងនេះក៏មិនអាចបន្ទោសខ្ញុំទាំងអស់ដែរ ខ្ញុំពិតជាគ្មានចិត្តនាវានាងឲ្យស្លាប់ មកពីនាងខ្សោយពេក ខ្ញុំគ្រាន់តែវាយ តើឯងជាស្អីគេ អត់ខ្លាចឯងទេ មិនខ្លាចទេ បិទភ្នែកទៅ មួយផ្លែតនឹងរួចរាល់ហើយ
ស្លាប់ទៅនាងមិនមែនបែបនេះទេខ្ញុំនឹងឯងគ្មានគំនុំនឹងគ្នាទេឯងកុំសម្លាប់ខ្ញុំអីខ្ញុំពិតជាមិនមែនឈិនយ៉ាងទេខ្ញុំមកបញ្ជូនឯងទៅសុំទោសឈិនយ៉ាងបើកភ្នែកឡើងតាមពិតខ្ញុំជួយផងអាក្រក់ចង្រៃឯងមកធ្វើបាបប្រពន្ធឯងទៀតហើយលើកនេះខ្ញុំមិនធ្វើជាខ្លងទៀតទេឆាប់រមៀលចេញទៅភ្លាមឯងសម្លាប់គាត់ហើយតាមពិតខ្ញុំមិនមែនជារបស់អ្នកទេមីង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 មើលទៅពួកគេច្បាស់ជាតោងខ្ញុំមិនលែងទេចូលក្នុងផ្ទះសិនទៅចូលផ្ទះចាំនិយាយគ្នាគ្រាន់តែជារបួសសើស្បែកបន្តិចបន្តួចទេលាងឲ្យស្អាតសិនមិនអីទេចាំខ្ញុំនាំនាងទៅរកគ្រូពេទ្យក្នុងភូមិដើម្បីយកថ្នាំគិតលុយចូលកាន់នៃខ្ញុំសិនចុះខ្ញុំនៅតែហៅឯងថាឈិនយ៉ាងចុះមើលមុខនេះទៅហាក់ដូចជាស្និទ្ធស្នាលណាស់ម្នាក់ដែលខ្ញុំវាសម្លាប់នោះគឺជាប្តីរបស់ឈិនយ៉ាងមីងស្គាល់ឈិនយ៉ាងទេអែមខ្ញុំស្គាល់នាងតាំងពីនាងមានអាយុប៉ុន្មានឆ្នាំម្ល៉េះជារៀងរាល់ឆ្នាំនាងតែងតែយកអាហារមកឲ្យខ្ញុំផ្លែប៉េះដែលនាងយកមកឲ្យគឺផ្អែមឆ្ងាញ់ណាស់ក្រោយមកនាងប្រាប់ថានាងរៀបការហើយក៏លែងបានមកទៀតនាងក៏អភ័ព្វដែរបានប្តីមិនល្អលេងល្បែងផឹកស៊ីខូចខើគឺចេះទាំងអស់គួរឲ្យអាណិតឈិនយ៉ាងនៅក្មេងសោះត្រូវចិញ្ចឹមកូន2នាក់តែឯងនៅផ្ទះត្រូវធ្វើស្រែនិងចិញ្ចឹមមាន់ទៀតហើយត្រូវបាក់រូបរកលុយទៀតលុយដែលខំរកបានដោយលំបាកនេះសុទ្ធតែត្រូវអាប្តីចង្រៃនោះយកទៅអស់មីស្រីចង្រៃមកជាមួយឯងលេងខ្ញុំទៅខ្ញុំមិនទៅជាមួយឯងទេរបស់របរមានតម្លៃក្នុងផ្ទះត្រូវឯងយកទៅបញ្ចាំអស់ហើយឯងនៅចង់យ៉ាងម៉េចទៀតនេះមិននៅសល់នាងទេលោកម្ចាស់ម៉ាបានសន្យាជាមួយខ្ញុំហើយឲ្យតែនាងទៅគេងជាមួយគាត់ប៉ុន្មានយប់គាត់នឹងលុបចោលបំណុលខ្ញុំទាំងអស់ហើយថែមទាំងឲ្យប្រាក់រង្វាន់ខ្ញុំខ្លះទៀតផងឯងហ៊ានជារែងអាថោកទៀបឯងនៅស្គាល់អញទេនាងមិនទៅទេអញ្ចឹងឲ្យលីវអឺទៅថ្ងៃបែបនេះមិនមែនជាលើកទី1ទេពីមុនខ្ញុំក៏ធ្លាប់ទៅប្រាប់វូអ៊ឺដែរប៉ុន្តែទំនៀមទម្លាប់ភូមិយើងមិនសូវល្អទេពួកមនុស្សប្រុសតែងតែវាយប្រពន្ធលោកម្ចាស់សូមអង្វរលោកបើប្តឹងមន្ត្រីខាងប្រុសទៅសូកប៉ាន់បន្តិចក៏លែងមានរឿងអីហើយសំបីតែវារហូតដល់ស្លាប់បើមានមន្តសការក៏គ្រាន់តែអន់ឈូសមួយបើគ្មានមន្តសការទេគឺបោះចោលនៅទីប៉ាឆាហើយប៉ុន្តែខ្ញុំមិននឹកស្មានថាលើកនោះអាវូនោះបែរជាវាយឈិនយ៉ាងរហូតដល់ស្លាប់សោះពេលខ្ញុំទៅមើលនៅថ្ងៃបន្ទាប់ក៏ឃើញថាគ្មានអ្នកណានៅផ្ទះទេខ្ញុំដើរសួរគេអញគ្រប់កន្លែងមានគេប្រាប់ថាក្មេង2នាក់បានយកកន្ទេលរុំសុកឈិនយ៉ាងហើយយកទៅទីប៉ាឆានៅផ្ទះមានក្មេងខ្ញុំមិនអាចចោលបានទេគិតថារងចាំក្មេងត្រឡប់មកវិញខ្ញុំនឹងមកមើលថែពួកគេក្រោយមកឯងក៏មកដល់បើដឹងថានឹងបែបនេះទោះយ៉ាងណាខ្ញុំក៏ត្រូវតែរឿងនេះមិនអាចបន្ទោសមីងទេឯងកើតអីពិបាកទ្រាំណាស់ឥឡូវនេះអ្វីល្អហើយឯងមកដល់ហើយជីវិតអាចរស់នៅបានយ៉ាងល្អហើយមីងលែងខ្លាចខ្ញុំហើយឬលែងខ្លាចហើយខ្ញុំខ្លាចឈិនយ៉ាងធ្វើអ្វីទៅបើមានអីមិនយល់គ្រាន់តែមកសួរខ្ញុំមកមីងធានាថានឹងបង្រៀនឯងឲ្យចេះចាអរគុណច្រើនមីងលីវដើម្បីមើលថែក្មេងទាំងពីរឲ្យបានល្អខ្ញុំជាបិសាចបុរាណនេះត្រូវតែរៀនរស់តាមបែបស្ត្រីក្នុងភូមិរែកពុនបន្ទុកគ្រួសារទាំងមូលខ្ញុំរៀនតាមមីងលីវមិនត្រឹមតែចេះធ្វើស្រែចម្ការទេថែមទាំងចេះធ្វើការងារផ្ទះទៀតនិងចិញ្ចឹមមាន់យកសុទ្ធ
អ្វីដែលធ្វើឲ្យខ្ញុំមានមុតឆ្លងកាត់ការបរាជ័យជាច្រើនលើកទីបំផុតខ្ញុំក៏ចេះធ្វើម្ហូបឈ្ងុយណាស់ម្ហូបដែលម្ដាយធ្វើឈ្ងុយជាងមុនចង់ញ៉ាំណាស់ល្អហើយស្នាដៃពិតជារៀនចេះមែនធ្វើបានឆ្ងាញ់ជាងមីងទៅទៀតអ្នកម្ដាយកើតអីតើថ្មីនេះធ្វើការនឹងធ្វើម្ហូបធ្វើឲ្យនឿយហត់ពេកទេដឹងថ្មីនេះរាងកាយចេះតែឈឺចុកចាប់មិនដឹងមូលហេតុប្រហែលជាដោយសារចាក់ចេញពីទីប៉ាឆាយូរពេកត្រូវការត្រឡប់ទៅទីនោះវិញដើម្បីសម្រួលរាងកាយបន្តិចហើយម្ដាយមិនអីទេលីវជន់ម្ដាយមានរឿងចង់ប្រាប់កូនទាំងពីរម្ដាយត្រូវចេញទៅក្រៅពីថ្ងៃកូនទាំងពីរត្រូវនៅផ្ទះឲ្យបានល្អរងចាំម្ដាយត្រឡប់មកវិញបានទេប្រកាសជាបានហើយខ្ញុំនិងអូនប្រុសនឹងនៅផ្ទះយ៉ាងល្អរងចាំអ្នកម្ដាយត្រឡប់មកវិញឈៀនយ៉ាងមានរឿងអីក៏ទៅធ្វើចុះខ្ញុំនឹងជួយមើលថែក្មេងទាំងពីរឲ្យបានល្អអរគុណច្រើនមីងលីវឈៀនយ៉ាងនេះគឺជាភ្នូរដែលខ្ញុំបានសង់ឲ្យឯងចូលចិត្តទេអាសាប់ត្រឆានវូនោះទទួលបានកម្មពីហើយលែងមានអ្នកណាហ៊ានធ្វើបាបលីវនិងជន់ទៀតហើយប៉ុន្តែក្មេងនៅតូចនៅឡើយខ្ញុំសន្យានឹងឯងខ្ញុំនឹងជួយចិញ្ចឹមពួកគេឲ្យធំដឹងក្តីជំនួសឯងឯងមិនចាំបាច់បារម្ភទៀតទេទៅឲ្យបានស្ងប់សុខចុះជាតិមួយនេះខ្ញុំជួយចិញ្ចឹមកូនឲ្យឯងជាតិក្រោយឯងត្រូវតែរៀបចំផ្លែពេះឲ្យខ្ញុំប៉ុន្មានកំត្រកផងសងគុណខ្ញុំឲ្យបានល្អណាស់គឺទេជាតិក្រោយពួកយើងប្រកាសជានឹងជួបគ្នាទៀតសំឡេងក្នុងភូមិត្រឡប់មកវិញធ្វើឲ្យខ្ញុំភ័យស្លាប់ហើយមិនអីគឺល្អហើយអ្នកម្ដាយត្រឡប់មកវិញហើយម៉ែសុំអបមួយម៉ែត្រឡប់មកវិញហើយមិនទៅណាទៀតទេនៅកំដរកូនយប់មិញប្រពន្ធរបស់ចៅត្រូវគេវាយទៀតហើយយំយ៉ាងគួរឲ្យអាណិតណាស់ទាំងកំពុងមានផ្ទៃពោះទៀតផងបាប់កាមែនឬថាកូនរលូតបាត់ទៅហើយហេតុអ្វីបានជានាងត្រូវគេវាយនាងពោះមិនសូវបានល្អរាងកាយចុះខ្សោយប្តីរបស់នាងចង់បាននាងមិនព្រមក៏វាយនាងទៅគួរឲ្យអាណិតណាស់ប៉ុន្តែនៅកន្លែងពួកយើងនេះតើមានវិធីអ្វីទៅមែនហើយមានតែស៊ូទ្រាំនឹងហើយតើឈីនាងក៏បែបនេះដែរស៊ូទ្រាំទៅចុងក្រោយនៅក្មេងសោះក៏คล้ายជាសាកសពដ៏ត្រជាក់គឺជាប្រពន្ធរបស់ចៅយប់ជ្រៅណាស់ហើយនៅចង់ទៅណាទៀតចង់សម្លាប់ខ្លួនគ្មានកូនក៏ត្រូវគេវាយស្មានថាមានកូនហើយនឹងល្អប៉ុន្តែមានកូនហើយនៅតែត្រូវគេវាយឥឡូវកូនគ្មានទៀតត្រូវគេវាយទៀតហើយជីវិតនេះហេតុអ្វីបានជាពិបាកម្លេះស្លាប់ទៅទើបជាការល្អ
Mìnhអាចឲ្យនាងធ្វើរឿងល្ងងបានទេ នរណានឹង នរណា គ្មានមនុស្សទេ ធ្វើឲ្យខ្ញុំភ័យចង់ស្លាប់ហើយ មើលទៅមែកឈើនេះមិនសូវមាំទេ បដូរដើមឈើផ្សេងល្អជាង ហេតុអ្វីមកទៀតហើយ មិនជឿថាចម្រៃអញ្ចឹងទេ ម្ដងនេះមែកឈើប្រហែលជាមិនបាក់ទៀតទេ លោកម្ចាស់ថ្លៃឲ្យ ហេតុអ្វីក៏ចិត្តដាច់ម្លេះ សំបីតែស្លាប់ក៏មិនឲ្យខ្ញុំស្លាប់ដែរឬ ប៉ុន្តែបើត្រូវរស់នៅទាំងឈឺចាប់ ស្លាប់ទៅចប់រឿងទាំងអស់ល្អជាង មានខ្មោច ហេតុអ្វីនាងក៏អាចមើលឃើញខ្ញុំដែរ ឬមួយក៏ដោយសារខ្ញុំនៅភូមិយូរពេក ឈឺណាស់ ឆ្អឹងខ្ញុំមួយតួខ្លួននេះស្ទើរតែខ្ទេចអស់ហើយ ប្រពន្ធចៅ នាងឆាប់ចេញមក ពួននៅក្រោមគ្រែធ្វើអ្វី មែនហើយ ឆាប់ចេញមក មានខ្មោច ពិតជាមានខ្មោចមែន យកមិញខ្ញុំទៅកន្លែងកប់ខ្មោចដើម្បីសម្លាប់ខ្លួន គិតថាចង់បញ្ចប់រឿងគ្រប់យ៉ាង ប៉ុន្តែស្លាប់ប៉ុន្មានដងហើយក៏មិនស្លាប់សោះ ក្រោយមក ខ្ញុំក៏បានប៉ះចម្ប្រងឆ្អឹងមួយ រឹងកំព្រឹសគួរឲ្យខ្លាចណាស់ នាងកំពុងនិយាយរឿងឈួតអីហ្នឹង លើលោកនេះមានខ្មោចឯណា មែនហើយថែមទាំងប្រាប់ថាជាគ្រោងឆ្អឹងទៀត ពួកអ្នកមើលចុះ អ្វីដែលខ្ញុំនិយាយសុទ្ធតែជាការពិត ពួកអ្នកមើលចុះ ខ្ញុំប៉ះឆ្អឹងនោះនៅមានស្នាមទៀត ពិតជាមានស្នាមក្រហមមែន ពិតជាដូចជាស្នាមឆ្អឹងមែន នោះជាស្មាដែលខ្ញុំទ្រនាង ស្អាតណាស់ ជីនាង តើអ្នកគិតថាអ្វីដែលប្រពន្ធរបស់ចៅនិយាយជាការពិតឬទេ តើនៅកន្លែងកប់ខ្មោចនោះពិតជាមានខ្មោចមែនឬ ប៉ុន្តែនិយាយទៅគួរឲ្យចម្លែកដែរ នៅក្នុងសៀវភៅខ្មោចសុទ្ធតែជាបិសាចដែលធ្វើបាបមនុស្ស ប៉ុន្តែមើលទៅប្រពន្ធចៅរស់នៅយ៉ាងសុខសប្បាយថែមទាំងត្រូវខ្មោចនោះជួយសង្គ្រោះមួយជីវិតទៀត ខ្ញុំមិនដឹង ខ្ញុំមិនដែលឃើញផង ត្រឡប់ទៅវិញទៅ កូននៅផ្ទះឯណោះ ជួយផង ជួយផង ជាសម្លេងរបស់ប្រពន្ធចៅ នាងត្រូវគេវាយទៀតហើយ សំឡេងបន្លឺមកពីខាងនេះ ប្រពន្ធវាធ្វើឲ្យអញត្រូវអ្នកភូមិសើចចំអក ក៏វាមនុស្សស្លាប់ដែរ បើនាងចង់ស្លាប់អញនឹងបំពេញបំណងនាង បើយប់នេះនាងស្លាប់ទៅ ថ្ងៃស្អែកអញនឹងទៅទិញប្រពន្ធថ្មី ហើយរៀបការជាមួយក្រមុំព្រំចារីដូចដើម ចៅទី2នេះពិតជាគួរឲ្យស្អប់ខ្លាំងណាស់ ត្រូវកែប្រែទម្លាប់នេះ ចាប់ផ្ដើមពីចៅទី2មុនគេ នរណាគេនឹង តើនេះមានរឿងអ្វី តើជានរណាគេ នរណា កុំមកធ្វើពុតជាខ្មោចបន្លាចអញ ឆាប់ចេញមកឲ្យអញ ចៅទី2 ឯងថ្ងៃក្រោយហាមវាទៀត ខ្មោច ពិតមែន
ឥឡូវពួកគេអាចមើលឃើញរូបរាងដើមរបស់ខ្ញុំហើយនាងមិនអីទេអរគុណអ្នកហើយមិនយូរប៉ុន្មានចៅទី2ក៏បានស្លាប់ទៅប៉ុន្តែរឿងនេះពិតជាមិនមែនជាស្នាដៃរបស់ខ្ញុំទេចៅទី2បានធ្លាក់ពីលើជ្រោះស្លាប់បាត់ហើយប៉ុន្មានថ្ងៃមុនគាត់ឈួតជាំថ្ងៃណាក៏ស្រែកថាមានខ្មោចតើមិនសូវជាមានព្រលឹងក្នុងខ្លួនទេឬថាគាត់បានជួបនឹងសត្វខ្លាមួយក្បាលទៀតហើយក៏ត្រូវវាធ្វើឲ្យភ័យតក់ស្លុតរអិលជើងក៏ធ្លាក់ចុះទៅតែម្ដងស្លាប់ខ្ទេចសាច់ខ្ទេចឆ្អឹងអស់ហើយមីងលាវតាមពិតអ្នកនៅកន្លែងកប់ខ្មោចមិនមែនជាខ្មោចទេគឺជាទេវតាបើមិនបានទេវតាជួយទេខ្ញុំច្បាស់ជាស្លាប់រាប់ដងបាត់ទៅហើយអ្នកនិយាយមកមើលតើខ្ញុំគួរតែអរគុណទ្រង់ដោយរបៀបណាទៅអ្នកដែលជួយនាងគឺច្បាស់ណាស់ថាជាបិសាចឆ្អឹងដូចជាខ្ញុំមិនមែនជាទេវតាអ្វីនោះទេបើនាងពិតជាចង់អរគុណមែនគឺយកផ្លែតេខ្លះទៅនិងនំចំណីទៅសំពះនៅកន្លែងកប់ខ្មោចទៅឡខ្ញុំនឹងទៅរៀបចំផ្លែតេនិងនំចំណីព្រឹកស្អែកនឹងទៅកន្លែងកប់ខ្មោចអ្នកម៉ែទេវតាអរគុណព្រះអង្គបុណ្យជួយសង្គ្រោះជីវិតរបស់ទ្រង់ខ្ញុំឈុនហោមិនអាចបំភ្លេចបានឡើយអស់មួយជីវិតផ្អែមណាស់រសជាតិដូចគ្នានឹងអ្វីដែលឈីនាងធ្លាប់ជូនកាលពីមុនអញ្ចឹងអ្នកមើលចុះឈីនាងឥឡូវមានគេយកផ្លែប៉េស្មកឲ្យខ្ញុំទៀតហើយបើសិនជាអ្នកនៅរស់ល្អកម្រិតណាទៅពេលវេលាកន្លងផុតទៅលីវអនិងជន់អក៏ធំធាត់បន្តិចម្ដងម៉ែខ្ញុំត្រូវចេញក្រៅហើយបន្លែនៅឯស្រែថ្ងៃនេះមិនទាន់ស្រោចទឹកទេម៉ែខ្ញុំក៏ត្រូវចេញទៅរៀនដែរល្អទៅចុះលីវអហាក់ដូចជាមានទំនាក់ទំនងល្អជាមួយយុវជនម្នាក់នៅភូមិជិតខាងស្អាតទេស្អាតស្អាតខ្លាំងណាស់ឈីនាងកំពុងគិតអីហ្នឹងខ្ញុំបារម្ភពីលីវអបន្តិចខ្លាចនាងដើរតាមកន្លងចាស់របស់ឈីនាងបារម្ភពីអ្វីទៅកូនចៅមានវាសនារបស់កូនចៅកុំគិតផ្ដេសផ្ដាម្យ៉ាងទៀតភូមិយើងមានទេវតាស្រីតាមថែរក្សាបុរសផ្ទះណាហានធ្វើល្ងងវាប្រពន្ធនោះនឹងត្រូវទេវតាស្រីដាក់ទោសហើយមែនហើយភូមិយើងមានទេវតាស្រីតាមថែរក្សាទេវតាស្រីអ្នកដែលប្រដៅពួកប្រុសល្ងងទាំងនោះនៅកណ្ដាលអាធិបគឺជាបិសាចឆ្អឹងដូចជាខ្ញុំសោះដោយសារតែបារម្ភខ្លាចលីវអត្រូវមនុស្សប្រុសធ្វើបាបហើយជន់អត្រូវអធិពលសង្គមធ្វើឲ្យខូចយប់ឡើងពេលគ្មានរឿងអ្វីខ្ញុំតែងតែដើរលេងក្នុងភូមិបុរសផ្ទះណាដែលវាប្រពន្ធខ្ញុំនឹងទៅបន្លាចពួកគេនេះស្ត្រីចង្រៃរកងប់ណែហាមវាប្រពន្ធខ្មោចមានលេងល្បែងផឹកស្រាហើយខ្ជិលមិនព្រមធ្វើការខ្ញុំមិនលើកលែងឲ្យទាំងអស់បន្លាចពួកគេរហូតដល់ភ័យលុះប្រលឹងផឹកសប្បាយម្លេះការងារផ្ទះធ្វើរួចអស់ហើយឬនៅគុំបន្តិចម្ដងសំឡេងយំរបស់ស្ត្រីកាន់តែតិចទៅពួកមនុស្សប្រុសក៏កែខ្លួនល្អឡើងមិនត្រឹមតែភូមិនេះទេភូមិមួយចំនួននៅតំបន់ភ្នំចិត្តនេះខ្ញុំសុទ្ធតែបានទៅដល់អស់ហើយនិយាយអញ្ចឹងលីវអប្រហែលជាមិនត្រូវគេវាយទៀតទេប៉ុន្តែបើវាហ៊ានធ្វើបាបលីវអខ្ញុំនឹងមិនលើកលែងឲ្យវាឡើយច្បាស់ជាមិនទេឈុនហោសក់អ្នកមានសក់ស្កើមួយសរសៃមែនទេឈីនាងមិនចាស់សោះឡើយមែនហើយឈីនាងពិតជាពូកែថែរក្សាសម្រស់មែនថ្ងៃក្រោយជួយបង្រៀនមីងផងតាមពិតក្រៅពីខ្ញុំពួកគេសុទ្ធតែចាស់បន្តិចហើយរាល់ថ្ងៃត្រូវរបស់នោះបន្លាចអញមួយជីវិតនេះមិនធ្លាប់អន់បែបនេះទេបើនៅតែបន្តបែបនេះពួកយើងនៅក្នុងភូមិមុខជាមិនអាចងើបមុខរួចឡើយកន្លែងនេះមានក្លិនបិសាចពេញផ្ទៃមេឃច្បាស់ជាមានបិសាចតាមយាយីលោកគ្រូសង្គ្រោះជីវិតផង
Chi niềng. Nơi trong phung miên cru ti bị áo bò xoay mẹ. Bị dây thà phung dương miên bị sai tam gì. Rớt phơ bị thi chập bị sai. Nè phung chẳng ó ban tơ ti thliệt hàng cọ. Say kê. Om swaha. ស្ងាត់លោកគ្រូកំពុងធ្វើពិធីថ្ងៃនេះត្រូវកំចាត់បិសាចនោះឲ្យបាត់ស្រមោលមើលថ្ងៃក្រោយមានអ្នកណាហ៊ានមកតាមដានពួកយើងទៀតពុទ្ធធឲ្យលោកគ្រូពិតជាមានមហិទ្ធិឫទ្ធិមែនពិតជាមានសមត្ថភាពចាប់បិសាចមែនឬបិសាចកំពួនខ្ញុំបានឃើញឯងហើយឯងនៅក្នុងចំណោមមនុស្សនេះហើយខ្លែងខ្លួនជាមនុស្សធម្មតាបំផ្លាញភូមិឋានមើលទៅលោកគ្រូនេះពិតជាមានសមត្ថភាពមែនកន្លែងនេះមិនគួរនៅយូរទេមីងលាវខ្ញុំនឹកឃើញថានៅផ្ទះមានការយកថង់ចាប់បិសាចមកពន្លឺមាសចាំងជះបិសាចត្រូវបង្ហាញរូបរាងដើមថ្ងៃនេះច្បាស់ជាចង់ឲ្យឯងគ្មានកន្លែងលាក់ខ្លួនទេមិនប្រហែលជានៅចំពោះមុខមនុស្សច្រើនបែបនេះទេបង្ហាញរូបរាងដើមទេដឹងគ្រូទីបិសាចឈប់សិនលោកឯងនៅទីនេះចេះតែចាប់បិសាចតើចង់ធ្វើបាបដល់ពេលណាទៀតនៅក្នុងភូមិយើងមិនមានបិសាចអ្វីទេពួកយើងរស់នៅយ៉ាងសុខសាន្តគឺពឹងផ្អែកទាំងស្រុងលើទេវតាស្រីដែលតាមថែរក្សាលោកគ្រូចង្រៃនេះច្បាស់ជាមកបកលុយដល់ផ្ទះហើយនិយាយផ្ដេសផ្ដាសអាត្មាជួយរក្សាយុទ្ធធម៌ចាប់បិសាចជាទូនីតិរបស់ខ្លួនពិតជាគ្មានបំណងបោកប្រាស់លុយកាក់ទេយុទ្ធធម៌ស្អីទៅខ្ញុំមើលទៅលោកឯងចង់បំផ្លាញជីវិតដ៏សុខសាន្តនៅក្នុងភូមិរបស់យើងហើយថ្ងៃនេះកុំសង្ឃឹមថានឹងមកធ្វើរឿងផ្ដេសផ្ដាសនៅទីនេះឆ្លើយណាស់លោកគ្រូជាមនុស្សមានបុណ្យពួកនាងមិនយល់អីទេត្រឡប់ទៅផ្ទះវិញទៅកុំមករំខានលោកគ្រូចាប់បិសាចលោកគ្រូសូមបន្តធ្វើពិធីទៀតទៅថងនេះមើលទៅគួរឲ្យចង់លេងណាស់មកចាប់ពួកយើងហើយនោះជារបស់ស័ក្តិសិទ្ធិរបស់ខ្ញុំមិនមែនជារបស់លេងទេឆាប់ឲ្យមកខ្ញុំវិញកុំតិចកន្លែងធ្វើពិធីរបស់គ្រូចង្រៃនេះចោលហើយបោះវាចោលទៅក្នុងព្រៃទៅសំណាងល្អណាស់តាគ្រូចង្រៃថ្ងៃក្រោយកុំឲ្យខ្ញុំឃើញមុខឯងទៀតបើនៅតែហ៊ានចូលមករំខានក្នុងភូមិកុំបន្ទោសថាខ្ញុំមិនយោគយល់ចម្លែកណាស់ច្បាស់ណាស់ថាមានក្លិនបិសាចពេញផ្ទៃមេឃហេតុអ្វីបានជាអ្នកភូមិទាំងអស់បែរជាការពារបិសាចទៅវិញថែមទាំងនិយាយគ្រប់មាត់ថាមានទេវតាស្រីតាមថែរក្សាទៀតលោកគ្រូមិនដឹងទេមនុស្សក្នុងភូមិទាំងអស់ត្រូវបានបិសាចនោះបោកប្រាស់អស់ហើយបិសាចនោះពូកែធ្វើពុតណាស់ខាងក្រៅធ្វើជាយកចិត្តស្ត្រីទាំងនោះតាមពិតគឺរងចាំតែធ្វើបាបពួកយើងទេមែនហើយលោកគ្រូវិធីសាស្ត្ររបស់វាលាក់កំបាំងណាស់មិនដែលបន្សល់ទុកដានឡើយពួកយើងគឺមានទុកតែនិយាយមិនចេញទេបើមិនដោយសារពួកយើងមានវាសនាច្បាស់ជាត្រូវវាសម្លាប់បាត់ទៅហើយតាមពិតបិសាចនេះមានល្បិចកបែបនេះសោះមើលទៅមិនអាចប្រើកម្លាំងបាយបានទេត្រូវតែតាក់ទាញឲ្យវាចេញមុខដោយខ្លួនឯងទើបអាត្មាអាចបញ្ជាក់ពីរូបរាងពិតរបស់វាបានដើម្បីជួយបំបត្តិគ្រោះថ្នាក់ជូនប្រជាជនលោកគ្រូខ្ញុំមានល្បិចមួយបិសាចនោះជារៀងរាល់ថ្ងៃស្អប់បំផុតគឺការឃើញបរិះវាប្រពន្ធឲ្យតែយប់នេះខ្ញុំធ្វើពុតជាស្រវឹងស្រាហើយវាប្រពន្ធខ្ញុំបិសាចនោះច្បាស់ជារត់ចេញមកខាត់ជាមិនខានដល់ពេលនោះលោកគ្រូអាចចាប់វាបានតែម្ដងឡធ្វើតាមគម្រោងរបស់អ្នកចុះលោកឯងធ្វើអីនឹងជួយផងនរណាថ្លើមធំយ៉ាងនេះហ៊ានវាប្រពន្ធផងនាងគ្មានបានការមែនសំបីតែបោកខោអាវក៏មិនស្អាតដែរនាងមានប្រយោជន៍អីមិនឲ្យវានាងទេឈប់សិនលោកគ្រូបិសាចចេញមុខហើយអាបិសាចទីបំផុតព្រមចេញមុខហើយទេវតាស្រីកុំខ្វល់ពីខ្ញុំអីអ្នកឆាប់រត់ទៅរត់វារត់មិនរួចទេ
ថ្ងៃនេះអាចមាននឹងតំណាងឲ្យមេឃដើម្បីរក្សាយុត្តិធម៌ដើម្បីចាប់បិសាចឆ្អឹងដែលធ្វើបាបមនុស្សលោកនេះហើយប្រកល់ភាពស្ងប់ស្ងាត់ដល់មនុស្សលោកវិញខ្ញុំមិនដែលធ្វើបាបមនុស្សទេខ្ញុំគ្រាន់តែចង់ការពារស្ត្រីខ្សោយទាំងនោះប៉ុណ្ណោះតើខ្ញុំមានកំហុសអ្វីការពារស្ត្រីខ្សោយលោកគ្រូកុំឲ្យបិសាចនេះបោកប្រាស់ឲ្យសោះគឺបិសាចនេះហើយដែលធ្វើឲ្យពួកយើងរងទុក្ខវេទនាខ្លាំងណាស់ថ្ងៃនេះលោកគ្រូត្រូវតែចាប់វាឲ្យបានលោកគ្រូឈប់សិនកុំធ្វើបាបនាងនេះគឺជាបិសាចដែលធ្វើអំពើអាក្រក់អាត្មាឥឡូវកំពុងតំណាងឲ្យមេឃធ្វើរឿងយុត្តិធម៌នាងមិនមែនជាបិសាចអ្វីទេនាងគឺជាទេវតាស្រីដែលតែងតែតាមថែរក្សាពួកយើងមិនគួរឲ្យជឿសោះពួកគេពិតជាចាត់ទុកខ្ញុំជាទេវតាហើយគោរពបូជាមែននាងច្បាស់ណាស់ថាជាបិសាចហើយអ្វីបានជាខ្លាចជាទេវតាស្រីដែលអ្នកទាំងអស់គ្នានិយាយទៅវិញពួកអ្នកជាមនុស្សសាមញ្ញកុំឲ្យនាងបោកប្រាស់ទៀតអីអ្នកដែលត្រូវបោកប្រាស់គឺលោកឯងនឹងហើយចុះទី4នេះជារៀងរាល់ថ្ងៃផឹកស្រាលេងល្បែងវាប្រពន្ធធ្វើរឿងអាក្រក់គ្រប់បែបយ៉ាងបើមិនបានទេវតាស្រីចេញមុខជួយទេប្រពន្ធរបស់គាត់ច្បាស់ជាត្រូវវាស្លាប់បាត់ទៅហើយគាត់ប្រកាសជាត្រូវបានទេវតាស្រីប្រដៅរួចហើយក៏ចង់គំនុំក្នុងចិត្តទើបមកភូតកុហកលោកថាទេវតាស្រីកំពុងធ្វើបាបភូមិលោកគ្រូមីងលីវនិយាយត្រូវហើយបើមិនបានទេវតាស្រីទេខ្ញុំច្បាស់ជាត្រូវបានចៅទី4វាស្លាប់បាត់ទៅហើយបើនាងហ៊ាននិយាយច្រើនទៀតអញនឹងវានាងឲ្យស្លាប់មែនទេមិនខានលោកគ្រូអ្វីដែលមីងលីវនិយាយសុទ្ធតែជាការពិតទេវតាស្រីនេះក៏ធ្លាប់ជួយសង្គ្រោះជីវិតខ្ញុំដែរនាងការពារស្ត្រីនិងកុមារនៅក្នុងភូមិទាំងអស់មិនឲ្យពួកយើងត្រូវគេធ្វើបាបឡើយនាងមិនមែនជាបិសាចទេនាងគឺជាទេវតាដែលជួយសង្គ្រោះអ្នករងទុក្ខពីមុនពុកខ្ញុំតែងតែវាយម៉ែនឹងខ្ញុំគឺទេវតាស្រីដែលបន្លាចឲ្យគាត់កែខ្លួនតាំងពីទេវតាស្រីមកដល់នៅក្នុងភូមិយើងគ្មាននរណាម្នាក់ត្រូវគេធ្វើបាបទៀតទេនាងមិនដែលធ្វើបាបនរណាម្នាក់ទេមានតែជួយមនុស្សដកថយអាត្មាជឿតាមតែម្ខាងបន្ទោសមនុស្សល្អខុសស្ទើរតែជួយមនុស្សអាក្រក់ធ្វើបាបមនុស្សល្អទៅហើយពិតជាខ្មាស់អៀនណាស់យល់ច្រឡំទេសុទ្ធតែជាការយល់ច្រឡំទេជួយចាប់ចៅទី4ឲ្យខ្ញុំភ្លាមនៅមានលីដាម្នាក់ទៀតកុំឲ្យវារត់រួចឲ្យសោះហ៊ានចង់ធ្វើបាបទេវតាស្រីដែលតាមថែរក្សាភូមិយើងផងខ្ញុំមីងលីវជាអ្នកទី1ដែលមិនលើកលែងឲ្យពួកគេឡើយទេវតាស្រីអ្នកមិនអីទេតើមានរបួសត្រង់ណាទេសុទ្ធតែបន្ទោសពួកយើងមកយឺតធ្វើឲ្យអ្នកត្រូវរងគំនាបហើយចុះពួកអ្នកមិនខ្លាចខ្ញុំទេហេតុអ្វីពួកយើងត្រូវខ្លាចទេវតាដែលតាមថែរក្សាពួកយើងអ្នកបានជួយសង្គ្រោះស្ត្រីនិងកុមារនៅក្នុងភូមិយើងទាំងអស់អ្នកគឺជាទេវតាស្រីជាអ្នកម៉ែឆ្អឹងរបស់យើងមែនហើយអ្នកម៉ែឆ្អឹងពួកយើងមិនខ្លាចអ្នកទេពួកយើងអរគុណអ្នកសែងចូលមកពួកយើងដឹងថាអ្នកចូលចិត្តញ៉ាំផ្លែប៉េះនេះពួកយើងទាំងអស់គ្នាបេះឲ្យអ្នកថ្ងៃក្រោយបើចង់ញ៉ាំពួកយើងនឹងយកមកឲ្យរាល់ថ្ងៃគ្រប់គ្រាន់ហើយបើនៅតែយកមកទៀតមុខជាញ៉ាំមិនអស់ទេសូមសួរតើទីនេះជាផ្ទះរបស់កញ្ញាលីវអមែនទេទីនេះជាផ្ទះរបស់លីវអលោកមីងបងប្រុសចន់អខ្ញុំឈ្មោះលីនម៉ូមកពីភូមិជិតខាង
ខ្ញុំមកដល់ទីនេះនៅថ្ងៃនេះគឺដើម្បីចូលស្ដីដណ្ដឹងខ្ញុំនឹង Live All ស្រឡាញ់គ្នាទៅវិញទៅមកក្នុងចិត្តខ្ញុំកំណត់ថាយកតែនាងម្នាក់ប៉ុណ្ណោះតាំងពីយូរមកហើយខ្ញុំសូមស្ពតអស់មួយជីវិតនេះនឹងការពារ Live All ស្រឡាញ់ថ្នាក់ថ្នម Live All តែខាត់មិនឲ្យនាងរងទុក្ខលំបាកសំបីតែបន្តិចឡើយបើខ្ញុំល្មើសពាក្យសម្បត្តិសូមឲ្យរន្ទះបាញ់ស្លាប់ Live All គឺជាក្មេងដែលខ្ញុំប្រើជីវិតទៅការពារខ្ញុំមិនប្រគល់នាងទៅឲ្យមនុស្សប្រុសម្នាក់និយាយស្ដីពីរោះនោះទេអ្នកត្រូវតែឆ្លងកាត់ការសាកល្បង3ដំណាក់កាលរបស់ខ្ញុំសិនបើចង់រៀបការនឹងនាងលោកមីងដាក់វិញ្ញាសាមកចុះកុំថាឡើយ3ដំណាក់កាល30ដំណាក់កាលក៏ខ្ញុំហ៊ានឆ្លងកាត់ដែរគ្រាន់តែសូមឲ្យលោកមីងផ្ដល់ឱកាសឲ្យខ្ញុំមួយឡវិញ្ញាសាទី1គឺនៅក្រៅភូមិមានដីទំនេរកន្លះរៃមានថ្មច្រើននិងស្មៅដុះសុបទ្រុបរហូតមកគ្មានអ្នកណាយកព្រំដាំដុះទេឥឡូវឲ្យពេលអ្នក3ថ្ងៃរស់ត្រៃដីនោះឲ្យរួចរាល់តែម្នាក់ឯងហើយដាំគ្រាប់ពូជបន្លែឲ្យហើយមិនអនុញ្ញាតឲ្យរកអ្នកផ្សេងមកជួយខ្ញុំចង់មើលថាអ្នកពិតជាមនុស្សដែលអាចស៊ូទ្រាំនិងប្រឹងប្រែងធ្វើការមែនឬអត់យល់ហើយខ្ញុំទៅឥឡូវនេះហើយក្នុងពេល3ថ្ងៃច្បាស់ជានឹងបញ្ចប់ឲ្យបានម៉ែថាបងលីម៉ូអាចឆ្លងកាត់ការសាកល្បងបានទេម៉ែខ្ញុំទីថាបងស្រីច្បាស់ជាសង្ឃឹមថាគាត់អាចធ្វើបានឆនអកុំនិយាយផ្ដេសផ្ដាសមិនដឹងខ្លួនសោះ Live All ដល់វ័យរៀបការបាត់ទៅហើយថ្ងៃស្អែកខ្ញុំត្រូវរៀបការហើយអញដឹងថាការរៀបការជាអ្វីទេរៀបការហើយនឹងមានកូនខ្ញុំស្អប់ក្មេងពួកគេខ្លងណាស់ចុះថ្ងៃក្រោយពេលខ្ញុំយកកំហុសឲ្យបងខ្ញុំមិននាំពួកគេមករំខានបងទេជួបអញលើកចុងក្រោយអញក៏ធំប៉ុណ្ណេះដែរតាមពិតមិនដឹងខ្លួនសោះអញចាក់ចេញពីពួកយើងយូរម្ល៉េះហើយបងលីនម៉ូស៊ូស៊ូLive All មិនក៏មកនៅទីនេះម៉ែខ្ញុំគ្រាន់តែដើរកាត់ទេមុននេះប្រាប់ម៉ែថានឹងទៅផ្ទះសៀវហផ្ទះសៀវហមិនមែនទៅតាមផ្លូវនេះទេគឺតាំងចិត្តដើរកាត់តាមនេះមែនទេម៉ែលីនម៉ូនេះពិតជាចេះទ្រាំលំបាកមែនLive All ប្រាប់ម៉ែមកតើអញចូលចិត្តលីនម៉ូត្រង់ណាលើកមុនខ្ញុំបកខោអាវនៅមាត់ទន្លេស្ទើរតែអើដួលគឺគាត់ជាអ្នកជួយចាប់ខ្ញុំអរគុណខោអាវខ្ញុំអ្នកនាងកុំបារម្ភខ្ញុំជួយរើសខោអាវឲ្យគាត់ថែមទាំងជួយរើសខោអាវដែលធ្លាក់ចូលទឹកឲ្យខ្ញុំទៀតខ្ញុំខ្លាចបាត់គាត់ដើររាប់លីដើម្បីជួយរកមកវិញគាត់រស់រាយជាមួយមនុស្សគ្រប់គ្នាមិនដែលកាច់ដាក់អ្នកណាទេនៅជាមួយគាត់ខ្ញុំមិនខ្លាចទេក៏មិនមានអារម្មណ៍តូចចិត្តដែរលោកតាខ្ញុំជូនលោកតាត្រឡប់ទៅវិញតែឯងកំពុងទទួលការសាកល្បងរបស់ឈីនាងមិនអញ្ចឹងកំពុងជួដីមិនអញ្ចឹងជូនខ្ញុំទៅវិញនឹងធ្វើឲ្យខាតការងារឯងមិនអីទេខ្ញុំត្រឡប់មកវិញធ្វើការបន្តិចទៀតក៏បានដែរអញ្ចឹងរំខានឯងហើយមើលចុះម៉ែគាត់ជាមនុស្សល្អបែបនេះឯងមើលទៅ Live All ពិតជាចូលចិត្តគាត់មែនម៉ែពេលថ្ងៃក្រោយមកដីដែលធ្លាប់មានគំនរថ្មនិងស្មៅដុះទ្រុបទ្រោលបានប្រែប្រួលទាំងស្រុងដីត្រូវភ្ជួររាស់បានយ៉ាងល្អគ្រាប់ពូជបន្លែត្រូវបានសាបព្រោះយ៉ាងមានរបៀបចេះទ្រាំលំបាកនិងមានចិត្តល្អពាក់ទី1អញឆ្លងផុតហើយអរគុណលោកមីងដែលទទួលស្គាល់កុំតន់អពេកនៅសល់2វគ្គទៀតសូមលោកមីងបញ្ជាមកចុះវគ្គទី2ដើម្បីសាកល្បងថាលីនម៉ូជាមនុស្សយុត្តិធម៌និងមានទំនួលខុសត្រូវឬអត់ខ្ញុំឲ្យគាត់ទៅដោះស្រាយចំនួនព្រំប្រទល់ប្រឡាយទឹកដែលពិបាកបំផុតក្នុងភូមិលីនម៉ូយកចិត្តទុកដាក់ស្ដាប់មិនលំអៀងចុះវាស់វែងផ្ទាល់ចំណាយពេលត្រឹមតែ2ថ្ងៃក៏ដោះស្រាយគំនុំច្រើនឆ្នាំបានអ្នកភូមិគ្រប់គ្នាទទួលស្គាល់ដោយស្មោះវគ្គទី3ខ្ញុំលួចរៀបចំឲ្យស្ត្រីក្នុងភូមិយកលុយកាក់និងសម្រស់ទៅលបួងសាកល្បងលីនម៉ូស្ត្រីនោះព្យាយាមបញ្ចុះបញ្ចូលគ្រប់សពលបួងមិនឈប់តែគាត់នៅតែប្រកាន់ខ្ជាប់គោលចំហ
ឆ្លងផុតទាំង3វគ្គខ្ញុំអាចប្រកល់ Live All ឲ្យអញបានហើយអរគុណលោកមីងដែលយល់ព្រមមួយជីវិតនេះខ្ញុំនឹងមិនធ្វើឲ្យ Live All ខកចិត្តឡើយអរគុណម៉ែអរគុណម៉ែដែលសម្រេចបំណងហើយកូនល្ងងម៉ែគ្រាន់តែសង្ឃឹមថាកូនមានសេចក្តីសុខមួយជីវិតមិនទទួលរងភាពយុត្តិធម៌សំបីបន្តិចបងស្រីអបអសាទរបងលីម៉ូបងត្រូវតែមើលថែបងស្រីខ្ញុំឲ្យល្អបើហ៊ានតែធ្វើបាបគាត់ខ្ញុំមិនលើកលែងឲ្យទេខ្ញុំដាច់ចិត្តធ្វើបាបគាត់យ៉ាងម៉េចទៅល្អណាស់ភូមិយើងមានរឿងល្អមួយទៀតហើយទេពធីតាជួយតាមថែរក្សាក្មេងស្រីក្នុងភូមិយើងឲ្យបានរៀបការជាមួយគ្រួសារល្អមិនយូរប៉ុន្មាន Live All នឹងរៀបការជាមួយ Lin Mo ហើយខ្ញុំមើលថែ Live All ជាង10ឆ្នាំពីក្មេងដែលមិនដឹងអីចិញ្ចឹមរហូតដល់ពេញវ័យស្រស់ស្អាតពេលនេះត្រូវប្រគល់នាងឲ្យទៅអ្នកអតីហើយម៉ែខ្ញុំមិនចង់ឃ្លាតពីម៉ែទេកូនគ្រាន់តែរៀបការចេញទៅមិនមែនមិនត្រឡប់មកវិញឯណាថ្ងៃក្រោយទៅដល់ផ្ទះត្រកូលលីនត្រូវរស់នៅឲ្យបានល្អចេះគួសមជាមួយអ្នកដទៃតែមិនត្រូវឲ្យគេជិះជាន់ទេបើលីនម៉ូហ៊ានធ្វើបាបកូនឬមានអ្នកផ្ទះត្រកូលលីនមើលងាយកូនកូនគ្រាន់តែត្រឡប់មកវិញមកម៉ែតែងតែជាបង្អែកដ៏រឹងមាំបំផុតរបស់កូនបងស្រីបងគ្រាន់តែរៀបការទៅភូមិលីនប៉ុណ្ណោះខ្ញុំនិងម៉ែនឹងទៅសួរសុខទុក្ខបើញឹកញាប់មិនខានម៉ែប្អូនប្រុសបន្ទាប់ពី Live All រៀបការជួបផ្ទះត្រកូលលីនរស់នៅបានសុខសាន្តមិនយូរប៉ុន្មានក៏មានផ្ទៃពោះមុននឹងក្រោយពេលនាងសម្រាប់ខ្ញុំឧស្សាហ៍ទៅផ្ទះត្រកូលលីនណាស់ស្ត្រីក្នុងភូមិបង្រៀនខ្ញុំពីរបៀបមើលថែស្ត្រីសម្រាប់កូនហើយថែមទាំងឲ្យថ្នាំនិងពងមាន់ខ្ញុំឲ្យយកទៅឲ្យ Live All ទៀបឈីនាងនេះគឺជាថ្នាំដែលប្តីខ្ញុំឡើងភ្នំបេះមកស្ងោរជាមួយស៊ុបមាន់ឆ្ងាញ់ណាស់ឯងយកទៅឲ្យ Live All ញ៉ាំពើកាន់ទៅនេះពងមាន់ញីចាស់នៅផ្ទះខ្ញុំទៅនឹងពងពើកម្លាំងណាស់យកទៅឲ្យ Live All ទៅនេះជាស្បែកជើងក្បាលខ្លាដែលខ្ញុំដេកឲ្យក្មេងនេះស្រះដែលផ្ទះខ្ញុំបិទយកទៅឲ្យ Live All ទាំងអស់ទៅក្មេងប្រាថ្នាចង់បានមានសុវត្ថិភាពមួយជីវិតពួកអ្នកឲ្យច្រើនពេកហើយ Live All ញ៉ាំមិនអស់ទៅ Live All ជាក្មេងស្រីដែលអ្នកភូមិយើងឃើញធំដឹងក្តីមកពេលនេះចិត្តកាត់កូនហើយពួកយើងជាមីងមិននឹងមិនស្រឡាញ់ទៅពេលនៅដំណំមានច្បាប់ទម្លាប់ច្រើនអ្វីខ្លះអាចធ្វើបានអ្វីខ្លះមិនអាចធ្វើបានពួកយើងបានសរសេរទុកឲ្យឯងអស់ហើយចាំ Live All កាត់កូនហើយឯងមើលតាមនឹងហើយប្រាប់អ្នកផ្ទះត្រកូលលីនឲ្យមិនអាចឲ្យ Live All លំបាកទេឡត្រឡប់មកវិញ Live All កាត់បានកូនស្រីមួយសឹកត្រលុកត្រលន់គួរឲ្យស្រឡាញ់ណាស់ទុនណាស់គួរឲ្យខ្នាញ់ក្មេងនេះមើលទៅដឹងថាជាមនុស្សមានបុណ្យតន្លាប់ល្អជាងអ្នកជួយដាក់ឈ្មោះឲ្យក្មេងនេះទៅខ្ញុំដាក់ហ៎មែនហើយតន្លាប់ចិញ្ចឹម Live All ធំតែម្នាក់ឯងឈ្មោះក្មេងនេះគួរតែឲ្យអ្នកជាអ្នកដាក់មែនហើយម៉ែក្មេងឆាប់ដាក់ឈ្មោះឲ្យក្មេងទៅអញ្ចឹងដាក់ឈ្មោះថាថៅថៅចុះឈ្មោះហៅក្រៅគឺថៅថៅពីរោះណាស់ឈ្មោះថៅថៅចុះថៅអរគុណលោកយាយដែលដាក់ឈ្មោះឲ្យមើលទៅថៅក៏ចូលចិត្តឈ្មោះនេះដែរពីមុនសំបីតែគិតក៏មិនហ៊ានផងខ្ញុំក៏មានថ្ងៃដែលបានដាក់ឈ្មោះឲ្យគេដែរ3ឆ្នាំក្រោយមកឆនអក៏បានរៀបការដែរ2ឆ្នាំក្រោយមកទៀតឆនអក៏មានកូនខ្លួនឯងដែរប៉ុន្តែឆ្នាំនេះមិនសូវសុខសាន្តទេខាងក្រៅមានសង្គ្រាមគេចាប់ទាហានគ្រប់ទីកន្លែងមិនស្រួលទេមនុស្សរបស់រដ្ឋអំណាចមកចាប់ទាហានហើយកំឡោះជាច្រើនផ្ទះត្រូវគេចាប់យកទៅអស់ហើយមិនក៏មកភ្លាមអញ្ចឹងមួយរយៈមុនមិនទាន់ថាវានៅឆ្ងាយពីយើងទេអីឯងហើយនឹងឯងត្រូវចូលកងទ័ពតាមច្បាប់ទៅជាមួយយើងទេប្តីសម្លាញ់បងគុំទៅអីប្រហើនព្រះរាជាមានរាជចំការសង្គ្រាមនៅព្រំដែនកំពង់តានតឹង
นนาเฮียนมันធ្វើតាមចាត់ទុកជាជនក្បត់ជាតិលោកម្ចាស់ទាំងពីរមេតាផងយកយកបន្តិចទៅចៅខ្ញុំទៅតែពេញខែមិនទាន់អាចឃ្លាបពីឪពុកបានទេកូនប្រសាខ្ញុំក៏មានសុខភាពខ្សោយក្នុងផ្ទះមិនអាចខ្វះគាត់បានទេនេះជាទឹកចិត្តបន្តិចបន្តួចសូមលោកម្ចាស់ទាំងពីរយកទៅទិញស្រាផឹកចុះសូមលោកម្ចាស់មេតាផងលើកលែងឲ្យគាត់ម្ដងទៅប្រាក់នេះយើងយកហើយអាចជួយឲ្យវាមិនសូវត្រូវវាតាមផ្លូវតែមនុស្សនៅតែត្រូវតែទៅនេះជារាជជំការនរណាហ៊ានយកយល់គឺប្រឆាំងនឹងរាជវាំងចង់នៅរស់ទេបើហ៊ាននិយាយច្រើនទៀតសូម្បីតែឯងក៏ចាប់ដាក់គុកដែរខ្ញុំទៅជាមួយពួកឯងកុំប៉ះពាល់គ្រួសារខ្ញុំម៉ែកូនបានត្រឹមតែបង្កបញ្ហាឲ្យម៉ែមួយជីវិតគួរតែឲ្យម៉ែមានសេចក្តីសុខតែមេឃមិនប្រណីកូនទៅលើកនេះត្រូវទុកផ្ទះឲ្យម៉ែមើលទៀតហើយសូមម៉ែជួយមើលថែប្រពន្ធនិងកូនជំនួសខ្ញុំផងម៉ែសន្យាម៉ែនឹងការពារពួកគេនិងការពារផ្ទះមួយនេះជំនួសកូនកូនត្រូវចាំទៅដល់ទីនោះកុំតាំងខ្លួនខ្លាំងកុំប្រថុយត្រូវមានជីវិតរស់នៅម៉ែនៅផ្ទះរងចាំកូនត្រឡប់មកវិញបានហើយល្មមបានហើយឆាប់ទៅជាមួយពួកយើងម៉ែប្រពន្ធសម្លាញ់អ្នកទាំងអស់គ្នាថែរក្សាសុខភាពផងខ្ញុំច្បាស់ជាត្រឡប់មកវិញឈុនអត្រូវបានគេចាប់ទៅបាត់ថែមទាំងកូនប្រុសរបស់មីងលីវឈ្មោះស៊ុនហ្វឺនិងក្មេងជាច្រើនដែលខ្ញុំមើលឃើញធំដឹងក្តីពេលមនុស្សប្រុសចេញទៅអស់ក្នុងភូមិស្រាប់តែស្ងាត់ជ្រុងឆ្នាំដែលនោះក៏មានគ្រោះរងស្ងួតភ្លៀងមិនធ្លាក់សោះអ្នកភូមិគ្រប់គ្នាកើតទុកស្ទើរតែរស់លែងបានទៅហើយគ្រួសារលីវអដាំឡើយពឹងផ្អែកលើការដាំដុះតាមរដូវពេលមេឃរងស្ងួតពួកគេគ្មានផលដំណាំតតែសោះការហូបចុកនិងសម្លៀកបំពាក់ក្លាយជាបញ្ហាពុកម៉ែញ៉ាំទឹកថៅញ៉ាំទៅពុកម៉ែមិនឃ្លានទេមែនហើយថៅរបស់យើងកំពុងលូតលាស់ឆាប់ញ៉ាំទៅមិនអាចទុកបែបនេះទេបើបន្តរាំងស្ងួតទៀតមិនមែនតែគ្រួសារលីវអទេអ្នកភូមិទាំងមូលច្បាស់ជាស្លាប់ដោយការស្រេកឃ្លានមិនខានខ្ញុំត្រូវតែរកវិធីខ្ញុំនឹងប្រើខ្លួនជាបិសាចរាប់ពាន់ឆ្នាំរបស់ខ្ញុំសូមអង្គវទេពីរៈភ្នំសូមអង្គរំចាស់ទឹកម្ចាស់ដីសូមអង្គវទេពីរៈក្រុងគ្រោះរងស្ងួតនៅតំបន់នេះគឺជាការកំណត់របស់ឋានសួគ៌ឯងត្រឡប់ទៅវិញទៅលោកម្ចាស់ទេពីរៈក្រុងខ្ញុំដឹងថាវាជាការកំណត់របស់ឋានសួគ៌តែការកំណត់នេះគឺចង់បានជីវិតរបស់ប្រជារាស្ត្រណាខ្ញុំមិនអាចឈរមើលពួកគេស្លាប់ដោយសារគ្រោះរងស្ងួតទេសូមលោកម្ចាស់មេត្តាចង្អុលបង្ហាញផ្លូវរស់មួយផងកើតចាស់ឈឺស្លាប់ក្នុងលោកីគ្រោះរងស្ងួតនិងគ្រោះទូភិកសុទ្ធតែជាវាសនាអញអាចការពារពួកគេបានមួយគ្រាតើអាចការពារបានមួយជីវិតទេខ្ញុំអាចការពារបានមួយគ្រាក៏ការពារមួយគ្រាសិនឲ្យតែអាចឲ្យពួកគេឆ្លងផុតគ្រោះរងស្ងួតនេះទោះបីជាត្រូវបាត់បង់ការតាំងសេរាប់ពាន់ឆ្នាំរបស់ខ្ញុំទោះបីជាត្រូវវិនិច្ឆ័យប្រលឹងក៏ដោយខ្ញុំក៏ស្ម័គ្រចិត្តដែរឯងជាបិសាចតូចតែមានការប្រកាន់ខ្ជាប់ខ្លាំងណាស់ប្រាប់តាមត្រង់ទៅចុះតំបន់នេះក្នុងរយៈពេល3ខែនឹងមិនមានភ្លៀងធ្លាក់ទេនេះគឺជាការកំណត់ដែលគ្មានវិធីដោះស្រាយប៉ុន្តែតំបន់ជាងណានដែលនៅឆ្ងាយរាប់ពាន់លីមានភ្លៀងធ្លាក់ខ្លាំងជាប់គ្នាទន្លេជន់លិចអរគុណលោកម្ចាស់ដែលបានប្រាប់ឲ្យតែខ្ញុំអាចយកទឹកពីជាងណានមកបានភូមិនឹងមានសង្ឃឹមហើយឯងគ្រាន់តែជាបិសាចតូចតាចមានធម៌ពលខ្សោយធ្វើដំណើររាប់ពាន់លីក្នុងមួយថ្ងៃដើម្បីយកទឹកមកវាមិនមែនជារឿងងាយទេឲ្យតែអាចជួយសង្គ្រោះអ្នកគ្រប់គ្នាបានខ្ញុំសុខចិត្តសាកល្បងខ្ញុំទៅចុះឡើងយកទឹកពីទន្លេដែលនៅឆ្ងាយរាប់ពាន់លីមកវិញរួចទៅលើកំពូលភ្នំប្រើអំណាចបង្កើតពកម៉េចក៏មិនមានភ្លៀងឬមួយក៏ខ្ញុំបរាជ័យហើយមកហើយពកមកហើយ
ខ្ញុំឃើញអ្នកហើយពិតជាល្អណាស់ពិតជាគ្រប់គ្រាន់ហើយឯងចាស់ទៅច្រើនណាស់ខ្ញុំដួលហើយស្ទើរតែមិនអាចប្រែក្លាយជារូបរាងរបស់ឈីនាងបានវិញម៉ែ Live All ខ្លាចណាស់ម៉ែបើកភ្នែកមើល Live All បន្តិចទៅម៉ែម៉ែដឹងខ្លួនហើយ Live All ពេលនេះមើលទៅចាស់ជាងឈីនាងទៅទៀតឃើញនាងហាក់ដូចជាឃើញរូបរាងវ័យកណ្ដាលរបស់ឈីនាងអញ្ចឹង Live All Live All របស់ម៉ែពិតជាមិនចង់ឃ្លាតពីកូនទេម៉ែនឹងមិនអីទេម៉ែច្បាស់ជានឹងមិនអីទេ Live All នឹងនៅកំដរម៉ែនៅទីនេះរហូតមើលថែម៉ែរហូតដល់ម៉ែជាសះស្បើយម៉ែកុំចាក់ចេញពី Live All ទៀតអីឡម៉ែនឹងខិតខំមកស៊ូនៅកំដរកូនរហូតឆ្នាំនោះ Live All នឹងអ្នកភូមិផ្លាស់ប្ដូរគ្នាមើលថែខ្ញុំមិនស្លាប់ទេគ្រាន់តែដេកសម្រាកយូរណាស់7 ឬ 8 ឆ្នាំបានកន្លងផុតទៅទៀតកូនប្រុសរបស់ឆនអក៏អាចចុះទន្លេចាប់ត្រីបានហើយលោកយាយមើលណែខ្ញុំចាប់បានត្រីធំមួយខ្ញុំចង់ញ៉ាំត្រីអាំងដែលលោកយាយធ្វើបានក្មេងឆនអនេះរពើដូចឪពុកវាពីក្មេងអញ្ចឹងមិនដឹងថាឪពុកវាពេលនេះយ៉ាងម៉េចហើយទេពេលណាទើបអាចត្រឡប់មកវិញលោកយាយឈីលោកយាយខ្ញុំថាមានការប្រញាប់រកលោកយាយឆាប់ទៅមើលគាត់ទៅមីងលីវឬថាមានការរកខ្ញុំឈីនាងធ្វើយ៉ាងម៉េចទៅសុនស៊ឺហាក់ដូចជាមិនអាចត្រឡប់មកវិញទេគាត់ទៅអស់ជាច្រើនឆ្នាំហើយគ្មានដំណឹងសោះខ្ញុំចិត្តទ្រាំលែងបានហើយខ្ញុំសំបីតែមុខគាត់ចុងក្រោយក៏មិនបានឃើញផងគួរធ្វើយ៉ាងម៉េចទៅមីងលីវសម្រាប់ឲ្យបានល្អទៅបិទភ្នែកដេកមួយសន្ទុះទៅពេលភ្ញាក់ឡើងសុនស៊ឺនឹងត្រឡប់មកវិញហើយមិនត្រឹមតែសុនស៊ឺទេឆនអនិងក្មេងផ្សេងទៀតសុទ្ធតែត្រូវត្រឡប់មកវិញខ្ញុំបានបំបីខ្លួនជាច្រើនចំណែកចូលសន្ធិដ្ឋក្នុងក្អែករាប់មិនអស់ហោះទៅគ្រប់ទីហោះទៅកាន់ផ្ទៃមេឃដ៏ធំទូលាយស្វែងរកគ្រប់ជ្រុងនៃសមរភូមិបរោះក្នុងភូមិកំពុងប្រយុទ្ធយ៉ាងស្វិតស្វាញឆ្លងកាត់សេចក្តីស្លាប់រាប់មិនអស់អ្វីដែលខ្ញុំអាចធ្វើបានគឺប្រឹងប្រែងឲ្យអស់ពីសមត្ថភាពការពារពួកគេឲ្យមានជីវិតរស់រានមានជីវិតពេលសង្គ្រាមបញ្ចប់ខ្ញុំបន្តសន្ធិដ្ឋក្នុងក្អែកដើម្បីចង្អុលបង្ហាញផ្លូវឲ្យពួកគេត្រឡប់មកផ្ទះវិញពួកយើងបានដើរក្នុងព្រៃនេះកន្លះខែហើយមិនអាចចេញរួចទេស្បៀងក៏អស់ហើយពួកយើងច្បាស់ជាស្លាប់មិនខានខ្ញុំខ្លាចថាមិនបានឃើញមុខម៉ែខ្ញុំជាលើកចុងក្រោយទេម៉ែគឺលោកយាយមែនទេលោកយាយមកទទួលកូនត្រឡប់ទៅផ្ទះវិញហើយត្រឡប់មកវិញហើយមនុស្សប្រុសដែលទៅធ្វើសង្គ្រាមត្រឡប់មកវិញអស់ហើយពេលនេះជំងឺរបស់មីងលីវគួរតែបានធូរស្រាលហើយទោះបីជាសុនស៊ឺត្រឡប់តែជំងឺរបស់មីងលីវនៅតែមិនបានធូរស្រាលសោះអរគុណអ្នកអរគុណដែលបាននាំសុនស៊ឺត្រឡប់មកវិញខ្ញុំក៏មិនបានធ្វើអ្វីដែរអ្វីគ្រប់យ៉ាងដែលអ្នកបានធ្វើសុនស៊ឺដឹងទាំងអស់ប៉ុន្មានឆ្នាំនេះលំបាកអ្នកហើយឈីនាងលំបាកមួយជីវិតហើយអ្នកបានរស់នៅជំនួសគាត់មួយជាតិការពារកូនគាត់ការពារអ្នកភូមិយើងទាំងមូលពិតជាអរគុណអ្នកខ្លាំងណាស់ពួកអ្នកដឹងទាំងអស់ហើយអ្នកគ្រប់គ្នាដឹងអស់ហើយអ្នកគឺជាទេពធីតាបុរាណដែលការពារភូមិយើងជាតិដែលបានជួបអ្នកគឺជាសំណាងរបស់ពួកយើងថ្ងៃក្រោយក្មេងក្នុងភូមិនៅទៅរំខានអ្នកជួយមើលថែទៀតហាក់មីងលីវកុំបារម្ភអីខ្ញុំនឹងមើលថែនេះជាលើកទី2ហើយដែលខ្ញុំមានអារម្មណ៍ជឿចាប់ដោយសារការប្រត់ប្រាស់ស្លាប់រស់ក្រោយមកឈុនហោក៏បានចាក់ចេញទៅដែរ
អ្នកភូមិដែលស្របាលឈីនាងបានចាក់ចេញម្ដងម្នាក់សូម្បីតែលីវអក៏បដូរពីអ្នកនាងលីវមីងលីវខ្លាយជាលោកយាយលីវម៉ែលីវអមិនចង់ឃ្លាតពីម៉ែទេលីវអទៅហើយម៉ែក៏សម្រាកខ្លះទៅប្រសិនបើជាតិក្រោយលីវអនៅតែអាចកើតជាកូនស្រីរបស់ម៉ែទៀតក៏ល្អដែរតិចទៅម៉ែនៅកំដរកូនហើយក្រោយមកទៀតឆនអក៏បានទៅដែរមនុស្សដែលធ្លាប់ស្គាល់ម្ដងម្នាក់ស៊ើបតែលែងនៅទៀតហើយរូបកាយរបស់ឈីនាងហាក់ដូចជាដល់ទីបញ្ចប់ហើយដល់ពេលដែលត្រូវត្រឡប់ទៅទីបញ្ចុះវិញហើយឈីនាងទៅឲ្យបានស្ងប់ចុះខ្ញុំរងចាំជួបអ្នកម្ដងទៀតបងស្រីភ្ញាក់ឡើងមិនក៏មកដេកនៅទីនេះឈីនាងជានរណាបងស្រីខ្ញុំមិនមែនឈ្មោះឈីនាងទេណាខ្ញុំឈ្មោះធានបងស្រីឲ្យបងញ៉ាំនេះផ្អែមណាស់ឯងមើលឃើញខ្ញុំតាំងពីមនុស្សដែលធ្លាប់ស្គាល់ចាក់ចេញម្ដងម្នាក់មកយូរណាស់មកហើយដែលគ្មាននរណាម្នាក់អាចមើលឃើញខ្ញុំទេប្រកាសជាមើលឃើញហើយធានដល់ពេលត្រូវត្រឡប់ទៅផ្ទះហើយចាសបងស្រីខ្ញុំត្រូវទៅហើយលើកក្រោយនឹងយកផ្លែប៉ែស្មោកឲ្យបងទៀតឈីនាងពួកយើងបានជួបគ្នាម្ដងទៀតហើយសង្ឃឹមថាជាតិមួយនេះអ្នកនឹងគ្មានកង្វល់ទៀតទេមិនដឹងថាដោយសារតែបានជួបឈីនាងម្ដងទៀតឬយ៉ាងណាទេខ្ញុំក៏អាចចាក់ចេញពីទីបញ្ចុះសពបានសម្រេចម្ដងទៀតពិភពលោកមានការប្រែប្រួលយ៉ាងខ្លាំងអ្នកទាំងអស់គ្នាដើរឲ្យទាន់ណាខាងមុខនេះគឺជាកន្លែងទេសចរដ៏សំខាន់បំផុតរបស់យើងនៅថ្ងៃប្រាសាទទេពធីតាបុរាណតើអ្នកទាំងអស់គ្នាដឹងទេប្រាសាទនេះជាច្រើនរយឆ្នាំមកហើយមិនអាចវាយកំទេចចោលបានទេទោះបីជាតំបន់ជុំវិញត្រូវបានអភិវឌ្ឍទៅជារមណីយដ្ឋានអស់ក៏ប្រាសាទទេពធីតាបុរាណក៏ត្រូវតែរក្សាទុកនៅដែរហេតុអ្វីទៅអ្នកនាំភ្ញៀវប្រាសាទនេះមើលទៅមិនធំប៉ុន្មានទេតើមានអត្ថន័យពិសេសអ្វីប្រកាសជាមានហើយទេពធីតាបុរាណគឺជាទេពធីតាតែមួយគត់នៅក្នុងតំបន់របស់យើងគេដំណើរថានាងតែងតែការពារស្ត្រីនិងក្មេងនៅទីនេះជានិច្ចអ្នកទាំងអស់គ្នាមើលចុះនេះហើយជារូបសំណាករបស់ទេពធីតាបុរាណយើងគេដំណើរថានាងចូលចិត្តញ៉ាំផ្លែប៉ែបំផុតអូហូទេពធីតាបុរាណតាមពិតជាគ្រងឆ្អឹងសោះមិនដូចរូបរាងរបស់ទេវតាទូទៅសោះអញ្ចឹងតើទេពធីតាបុរាណជាទេវតាអ្វីទៅអ្នកនាំភ្ញៀវនាងគឺជាទេពធីតាមាតារបស់ពួកយើងអរគុណសម្រាប់ការតាមដានពើសម្រាយរឿង